មន្តរទេសិការជនជីទីមត្រៃស្វាកម្មកាន िती ព័ត៌មានសិល្បៈរបស់ទូរទស្សន៍ Fresh News ទស្សនិកជនសម្រាបព័ត៌មាននេះទៅទៅនឹងផលិតកម្មកាលាស៊ីនាវត្រាបានប្រកាសពីការតែងស្ដិតផ្ដាច់មុខនៅបົດជម្រៀងមរតកដើមរបស់កវីនីប៉ុនគុងបុញឈឿន ផលិតកម្មកលសិល្ប៍នាបត្រានៅថ្ងៃនេះបានប្រកាសជាសាធារណៈថាខ្លួនបានតែងសិទ្ធផ្តាច់មុខនៅបົດចម្រៀងមរតកដើមទាំងអស់របស់ម្ចាស់កវីស្ទឹងសង្កែគង់បញ្ឈិនពីភរិយារបស់លោកគឺលោកស្រីកាត់គឹមឡូនដើម្បីផលិតឡើងវិញដោយរក្សាទ្រង់និងទំនុកភ្លេងដើមនៃស្ថាប័នជប៉ុនគ្រាន់តែដាក់បញ្ចូលបន្ទမ်းនៃឧបករណ៍ភ្លេងខ្លះតែប៉ុណ្ណោះលោកជំទាវត្រ STRONG ជាអ្នកនិពន្ធនិងជាអ្នកគ្រប់គ្រងទូទៅប្រចាំផលិតកម្មកលសិល្ប៍នាបត្រាបានថ្លែងនៅថ្ងៃនេះយ៉ាងដូចនេះថាដើម្បីជួម រដ្ឋសារនឹងលើកកំពស់ស្នាដៃមរតកដើមព្រមទាំងជ្រោមចំណែកលើកកំពស់ជីវភាពអ្នកដែលបានទទួលសិទ្ធិគ្រប់គ្រងបរតកសានៅប័ត្រចម្រៀងមរតកដើមរបស់កាវីម្ចាស់ចម្រៀងដ៏ឆ្នើមរបស់ប្រទេសយើងផលិតកម្មកល اسي ណាវត្រាមានកិត្តិយសសូមជម្រាបជូនសាធារណជនឲ្យបានជ្រាបថាផលិតកម្មកល اسي ណាវត្រាបានទិញសិទ្ធិផលិតមុខប័ត្រចម្រៀងមរតកដើមរបស់កាវីនិពន្ធគង់បុញឈឿនដើម្បីរក្សានិងផលិតឡើងវិញដោយរដ្ឋសារតម្ងងដើមព្រមទាំងប្រើប្រាស់នៅក្នុង YouTube និងប្រព័ន្ធ digital ផ្សេងផ្សេងទៀតដូចជា calltune តាមទ្រស័ព្ទដើម្បីស្វែងរកចំណូលបន្ថែមជូនម្ចាស់ស្នាដៃដោយមានរយៈពេល10ឆ្នាំដែលបាត់ភិជ្ជរានជាសំនៀងរបស់អធិរាជសំនៀងមាសសិលស៊ីសមុទ្រលោកជ័យរស់សេរីសទ្ធិធិនិងមរតកសំនៀងជាច្រើនទៀតជាមួយគ្នានេះផងដែរផលិតកម្មក ਲਾ ស៊ីណវត្រាក៏បានជំរាបជូនដល់បੰដាផលិតកម្មនៅ Channel YouTube ទាំងអស់ដែលបានយកបាត់មរតកដើមទៅ Upload ឬផលិតឡើងវិញដាក់ YouTube ឬលក់នៅ Apple Store ឬបានយកទៅដាក់ Copyright កុំឡងមកសូមប្រញាប់រួច បានលុបចេញឲ្យបានមុនថ្ងៃទី1ខែមិថុនាឆ្នាំ2020នេះមុនពេលដែលផលិតកម្មប្រើប្រាស់សិទ្ធិតាមនីតិវិធីច្បាប់ក្នុងការការពារសិទ្ធិនិងប្រយោជន៍ដើម្បីម្ចាស់ស្នាដៃក៏ប៉ុន្តែលោកជិមតាស្រង់ជាអ្នកនិពន្ធនិងជាអ្នកគ្រប់គ្រងទូទៅប្រចាំក្នុងផលិតកម្មកាឡាក់ស៊ីនាវត្រាមិនបានបញ្ជាក់ការទិញសិទ្ធិបដិកម្មមុខនេះម្ចាស់ចម្រៀងមរតកដើមទទួលបានប្រាក់លាប៉ុន្មាននោះទេសូមជម្រាបផងដែរថាក្រសួងអវបអធិវៈនិងវិចិត្រសិល្បៈ បានប្រកាសចិត្តគ្រប់ក្រងមរតកសាសលើប័ណ្ណចម្រៀងដែលជាស្នាដៃរបស់លោកគង់មិនឈឿនទៅឲ្យលោកស្រីកាត់គឹមឡូនជាភរជាតាមការស្នើសុំកាលពីថ្ងៃទី10ខែមេសាឆ្នាំ2019